សូមស្វាគមន៍មកកាន់ការបាល់ដំណើរការរបស់មីងហួតក្លឹបហាត់ប្រាណនិងអាងហែលទឹកសាខាចំការនោះ ចំពោះអតិថិជនចាស់និងអតិថិជនថ្មីអាចអញ្ជើញមកជ្រើសរើសសេវាកម្មនៅក្លឹបយើងខ្ញុំសាធិថ្មីទៀតបានដែលយើងនឹងធ្វើការបើកដំណើរការឡើងវិញចាប់ពីថ្ងៃសៅរ៍ដំណើរនេះតទៅដែលមានទីតាំងស្ថិតនៅផ្លូវលេខ42សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញខាងត្បូងស្ពានដៃចំការដូងបត់ចូលតាមផ្លូវបេតុងទល់មុខខ្លោងទ្វារវត្តសំបួរមាសប្រហែល200ម៉ែត្រ ចំពោះលោកអ្នកដែលអញ្ជើញមកឥឡូវនេះនឹងទទួលបានការបញ្ចុះតម្លៃដល់ពិសេសដូចជាសំបុត្រ2នាក់ហ្វ្រីម្នាក់សំបុត្រ4នាក់ហ្វ្រីពីរនាក់សំបុត្រ5នាក់ហ្វ្រី3នាក់សំបុត្រ10នាក់ហ្វ្រី3នាក់សំបុត្រ15នាក់ហ្វ្រី3នាក់សំបុត្រ10នាក់ហ្វ្រី6នាក់ចុះឈ្មោះជាសមាជិក3នាក់ចុះជូន50%ក្លឹបយើងខ្ញុំមានផ្តល់ជូននូវអាហារទឹកដល់ធំនិងទំនើបជាងគេ មានបន្ទប់ហាត់ប្រាណដែលមានខ្យល់ចេញចូលធម្មជាតិបន្ទប់ស្ទីមសូណាអាងត្រាំទឹកក្តៅទឹកត្រជាក់បន្ទប់វីបិងប៉ុងនិងមានសេវាកម្មម៉ាស្សាហ្វ្រេនិងធម្មជាតិសេវាកម្មអាហារដ្ឋាននិងកញ្ចក់ទទួលទានអាហារសួនកុមារសេវាកម្មបង្រៀនហាត់ទឹកនិងវគ្គបង្រៀនហាត់ប្រាណសម្រាប់គីឡូផងដែរ